អនុសិជនជាទីមេត្រីសូមស្វាគមន៍សម្រាប់ការជួបជុំលោកអ្នកជាបន្តទៀតដោយព័ត៌មានជាបន្តគឺចាក់តឹងតើនឹងសនសិទ្ធអន្តរជាតិតំបន់អាស៊ីខាងនេះស្ដីពីការរៀបចំកម្មវិធីសិក្សាផ្នែកកសិកម្មដែលត្រូវបានមានការរៀបចំរយៈពេល5ថ្ងៃនៅឯខេត្តបាត់ដំបងដែលយើងឃើញថាកម្មវិធីនេះគឺ មានការលើកកំពស់ដល់វិស័យកសិកម្មផងដែរដើម្បីឲ្យយល់ដឹងអំពីចំណេះដឹងបន្ថែមអំពីវិស័យកសិកម្មក៏ដោយគឺមានការប្រំពោលបន្ថែមផងដែរដែលទូនិកជនបានឃើញនេះគឺគឺជាសំសិទ្ធស្តីពីឧត្តមភាពនៃភាពជាអ្នកដឹកនាំក្នុងការរៀបចំកម្មវិធីសិក្សានៅថ្នាក់ឧត្តមសិក្សានៅតំបន់ភូមិភាគអាស៊ីខាងនេះឬផ្នែកកសិកម្មដែលស្ថិតក្រោមការរៀបចំដោយមជ្ឈមណ្ឌលសិក្សានងស្រាវជ្រាវកសិកម្មថ្នាក់ឧត្តមសិក្សានៅភូមិភាគអាស៊ីខាងនេះ ដែលសាខាជាមួយនឹងសកលវិទ្យាល័យបាត់ដំបងដែលក្នុងក៏បំណងដើម្បីស្វែងរកដំណោះស្រាយរួមតកតងទៅនឹងបញ្ហាប្រជាជននិយាក្នុងវិស័យកសិកម្មនៅក្នុងភូមិភាគអាស៊ីខាងនេះព្រមទាំងអភិវឌ្ឍកម្មវិធីថ្នាក់ឧត្តមសិក្សាជំនាញកសិកម្មឲ្យមានលក្ខណៈទំនើបកម្មដែលឆ្លើយតបទៅនឹងតម្រូវការសង្គមនៅក្នុងតំបន់និងពិភពលោក ហើយជាពិសេសនោះទន្រ្តីជនគឺជំរុញការសិក្សាស្ដៅជ្រាវរកឲ្យឃើញនៅចំណេះដឹងថ្មីថ្មីយកធ្វើជាបទពិសោធន៍ដើម្បីឲ្យមានការចែករំលែកឲ្យគ្នាទៅវិញទៅមកហើយអ្នកដែរបានចូលរួមសន្និសិទនេះសុទ្ធតែជាសាស្រ្តាចារ្យដែលរូបគីបានឃើញគឺមានសាស្រ្តាចារ្យដែលមកពីស្កលវិទ្យាល័យបាត់ដំបងនិងសាស្រ្តាចារ្យនៃប្រទេសឡាវហ្វីលីពីនទីម័រខាងកើតវៀតណាមនិងប៊ីហីមាផងដែរ ហើយចំពោះភ ieck ីកម្ពុជាយើងគឺលោកចំជឿសៀងអែមត otum សកលវិទ្យាល័យនៃស្កពជាលាយបាត់ដំបងគឺបានបញ្ជាក់ថានេះគឺជាលើកទី1ហើយសម្រាប់ប្រទេសកម្ពុជាយើងដែលសនសុទ្ធធនៈតំបន់អាស៊ីគ្នេបានបើកវេទិការបស់ខ្លួននៅក្នុងទឹកដីនៃខេត្តបាត់ដំបងដែលស្របពេលដែលប្រទេសកម្ពុជាក៏ដូចជាខេត្តបាត់ដំបងផ្ទាល់គឺកំពុងតែមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យទាំងវិស័យរដ្ឋវិស័យអង្គជនដែលក៏លොមកកម្ពុជាបានដើរ ដែលលើបរបត់ផ្លូវដល់វិញឆ្ងាយបំផុតនឹងជាប្រទេសធ្លាប់រងនៅសង្គ្រាមអនឡាញជាយូរឆ្នាំដែលធ្វើឲ្យប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិត្រូវបានវិនិយោគបាត់បង់ដោយសារតែសង្គ្រាមហើយក៏មានការអភិវឌ្ឍរហូតដល់ពេលបច្ចុប្បន្ននេះដោយបានដៃទទេតែម្ដងលោកជំទាវបានបន្តថាតាមរយៈនៃសន្និសីទប្រចាំតំបន់អាស៊ីអាគ្នេយ៍នេះគឺជាតុនមួយដែលមានប្រយោជន៍ ក្នុងការជំរុញដល់សិទ្ធិទាំងអស់ឲ្យមានការយល់ដឹងកាន់តែខ្លាំងថែមទៀតក្នុងការទទួលបាននូវចំណេះដឹងជំនាញបំពេញជីវិតបព្វប្រកាសក្នុងការកសាងអនាគតរបស់ខ្លួនជាពិសេសនោះគឺប្រទេសជាតិក៏ដូចជាសង្គមគ្រួសារកាន់តែមានពលលឺដោយសារតែមានការយល់ដឹងច្បាស់អំពីការធ្វើសកម្មកម្មឲ្យធ្វើអាជីពមានការរីកចម្រើនបាទនេះគឺជាព័ត៌មានទាក់ទងអំពីការរៀបចំសន្តិសុខអន្តរជាតិតំបន់អាស៊ីអាគ្នេយ៍ដែលរៀបចំនៅខេត្តបាត់ដំបង